ในมือคลากูเอาจอนคลอยกลซ้อมได้บอกก็สระกลกำปุกกำปอก็ซ้อมลังขยมได้ประบันเตแม่ดอกย้ำกัดไอ้ดำนากามันเพราะกระเด้งดูใจไม่ได้ไว้ขอธรรมดาแต่กระเตื้อรูปเรียงเกยสองหาขยมวิ่งมันสะอาดดักกาบันดำตาทวนเนี่ยจะทางกัดจ้องกัดเหล่ามันซ้อมเกยไปดังรู้เคยสายปัญหาខ្ញុំពិតជានឹកអ្នកខ្លាំងណាស់ស្នាយចិត្តផ្ទះរូកៃស្នាយបន្តហើយគឺនៅចិត្តនេះចិត្តនេះសោះគេមិនបានប្រំនេះទីខ្ញុំក៏ស្រឡាញ់គេទៅហើយទុំនេះយើងក៏និយាយគ្នាជាការញ៉ាំបាយជាមួយគ្នាអ្នកចិត្តខាងអូនអ្នកនេះលំស្នាយហើយរូស្នាយឆ្លងសម័យតើនិស័យជួបគ្នាដែរទេហាមស្រឡាញ់មិនមែនជាស្នាយហើយទេមិនបានស្រឡាញ់ទេប្រាប់ខ្ញុំផងអារម្មណ៍នេះមិនមែនស្នេហាមិនបានដឹងហាមចិត្តស្រឡាញ់មិនបានយ៉ាងណាមិនមែនជាស្នេហាទេមិនបានស្រឡាញ់គេទេជួយប្រាប់ខ្ញុំផងថាយ៉ាងមិនបានស្រឡាញ់គ្នាមិនបានដឹងពេលស្រវឹងនឹកសង្ស័យចាស់យ៉ាងណាពេលអូនសោះខ្ញុំអើយខ្លាចជាមនុស្សឆ្កួតតែរវើរវីដឹកគេរីករាយជិះលេងកំសាន្តនៅតាមផ្ទះជាមួយភ្លេងរីកហតអាល់ប៊ុមស្នេហ៍ក្បែរផ្ទះ VCD វ៉ល14ចេញលក់ថ្ងៃនេះតម្លៃត្រឹមតែ6000រៀលសម្រាប់រយៈពេល15ថ្ងៃដំបូង
Playing records, it's not silent.